ក្រសួងពាណិជ្ជកម្មអំពាវនាវដល់អាជីវករលក់ផ្លែទុរេនកុំប្រើប្រាស់សារធាតុដែលមិនមានអត្តសញ្ញាណច្បាស់លាស់ក្រោយរកឃើញទុរេននាំចូលមានជ្រលក់សារធាតុម្យ៉ាងដែលមន្ត្រីជំនាញមិនទាន់អាចកំណត់អត្តសញ្ញាណអគ្គនាយកដ្ឋានការពារអ្នកប្រាស្រ័យកិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថាកបបនៃក្រសួងពាណិជ្ជកម្មបានអំពាវនាវដល់អាជីវករដែលប្រកបអាជីវកម្មលក់ផ្លែទុរេនទាំងអស់សូមកុំប្រើប្រាស់សារធាតុដែលមិនមានអត្តសញ្ញាណច្បាស់លាស់នេះបាទតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី21ខែមិថុនាឆ្នាំ2024សេចក្តីជូនដំណឹងបានឲ្យដឹងថាថ្មីៗនេះមានសារព័ត៌មានមួយចំនួនបានចុះផ្សាយក្នុងបណ្ដាញទំនាក់ទំនងសង្គមអំពីករណីមានការនាំចូលផ្លែទុរេនពីប្រទេសជិតខាងដាក់លក់លើទីផ្សារកម្ពុជាដោយប្រកាសថាជាផលិតផលដែលដាំដុះក្នុងប្រទេសនិងបានប្រើប្រាស់សារធាតុគីមីដើម្បីជ្រលក់លើផ្លែទុរេនទាំងនោះក្រោយទទួលព័ត៌មានខាងលើរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានណែនាំឲ្យមន្ត្រីជំនាញនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការខ្លាញ់បន្លំហៅកាត់ថាកបបចុះស៊ើបអង្កេតនិងស្រាវជ្រាវជាបន្ទាន់នៅលើទីផ្សារនិងតាមបណ្ដាច្រកព្រំដែនមួយចំនួននៃប្រទេសកម្ពុជាយោងតាមលទ្ធផលស្រាវជ្រាវបឋមអាជីវករលក់ផ្លែទុរេនបានអះអាងថាផ្លែទុរេនដែលពួកគាត់ដាក់តាំងលក់គឺជាផលិតផលខ្មែរដែលមានប្រភពមកពីខេត្តកំពតខេត្តកំពង់ចាមខេត្តបាត់ដំបងខេត្តត្បូងឃ្មុំជាដើមប៉ុន្តែតាមការស្រាវជ្រាវបានបង្ហាញអំពីវត្តមាននៃការនាំចូលផ្លែទុរេនពីប្រទេសជិតខាងក្រោមរូបភាពតូចៗនៅតាមបណ្ដាច្រកទ្វារព្រំដែនមួយចំនួននៃប្រទេសជាមួយគ្នានោះមន្ត្រីស៊ើបអង្កេតនៃអគ្គនាយកដ្ឋានកបបក៏បានសង្កេតឃើញថាផ្លែទុរេនដែលនាំចូលមួយចំនួនត្រូវបានជ្រលក់សារធាតុម្យ៉ាងដែលមន្ត្រីជំនាញមិនទាន់អាចកំណត់អត្តសញ្ញាណនិងផលប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់បាននៅឡើយអគ្គនាយកដ្ឋានកបបនឹងបន្តធ្វើការស្រាវជ្រាវដើម្បីកំណត់អត្តសញ្ញាណនៃសារធាតុនោះដោយសហការជាមួយក្រសួងនិងស្ថាប័នជំនាញពាក់ព័ន្ធអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មសូមអំពាវនាវដល់អាជីវករដែលប្រកបអាជីវកម្មលក់ផ្លែទុរេនទាំងអស់សូមកុំប្រើប្រាស់សារធាតុដែលមិនមានអត្តសញ្ញាណច្បាស់លាស់និងសូមប្រកបអាជីវកម្មដោយស្មោះត្រង់កុំបន្លំប្រភពនៃការដាំដុះប្រសិនបើប្រជាពលរដ្ឋបានជួបប្រទះឬសង្ស័យពីការធ្វើអាជីវកម្មដែលមិនសុចរិតមានដូចជាការប្រើប្រាស់សារធាតុមិនស្គាល់ពីអត្តសញ្ញាណក្លែងបន្លំប្រភពសូមផ្ដល់ព័ត៌មានឬដាក់ពាក្យបណ្ដឹងមកកាន់ Call Center របស់ក្រសួងពាណិជ្ជកម្ម1266លេខទូរស័ព្ទទំនាក់ទំនងផ្ទាល់របស់អគ្គនាយកដ្ឋានកបប092 830 8556